សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានVOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃពុធទី23ខែមករាឆ្នាំ2015នេះរួមមានស៊ីម៉ារកឃើញក្របបែកគីមីរបស់អាមេរិកទម្លាក់នៅកម្ពុជាក្នុងខេត្តស្វាយរៀងតុលាការជាន់ខ្ពស់ច្រានចោលបណ្ដឹងសុំនៅក្រៅឃុំរបស់សកម្មជនដីធ្លីរួមទាំងព័ត៌មានមួយចំនួនទៀតដែលជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ មជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់ឲ្យដឹងថាអាញាធរខេត្តស្វាយរៀងបានប្រទះឃើញគ្រាប់បែកគីមីគ្រោះថ្នាក់បំផុតដោយថាសហរដ្ឋអាមេរិកជាអ្នកទម្លាក់មកលើប្រទេសកម្ពុជាក្នុងសម័យសង្គ្រាមលោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានឲ្យវាឌីដឹងកាលពីថ្ងៃទី15មករាថាអាញាធរបានរកឃើញគ្រាប់បែកផ្ទុះជាតិគីមីគ្រោះថ្នាក់បំផុតរបស់អាមេរិកចំនួន2គ្រាប់ ដែលបានទម្លាក់តាមយន្តហោះមកលើប្រទេសកម្ពុជានៅសាលាបឋមសិក្សាកូគីនិងវត្តកូគីក្នុងស្រុករមៀហែកខេត្តស្វាយរៀងលោកថាអាញាធរក្រុងកំទេចក្របបែកនោះចោលនៅដើមខែកុម្ភៈខាងមុខនេះបើតាមអាញាធរគឺនឹងត្រូវជម្លៀសប្រជាពលរដ្ឋនៅតំបន់នោះទៅឆ្ងាយពីទីតាំងកំទេចក្របនោះប្រមាណជា3គីឡូម៉ែត្រដើម្បីជៀសវាងកុំឲ្យមានគ្រោះថ្នាក់កាលពីថ្ងៃទី22ខែមករាកន្លងមកនេះអាញាធរខេត្តបាត់ដំបងបានប្រទះឃើញគ្រាប់បែកដីកប់ ក្នុងដីចំនួន12គ្រាប់ដែលផលិតឡើងដោយសហរដ្ឋអាមេរិកនៅសល់ពីសម័យសង្គ្រាមនៅស្រុកកោះក្រឡបើតាមការអះអាងរបស់អាជ្ញាធរគ្រាប់ទាំងនោះនៅមានគុណភាព 70% និងអាចសម្លាប់ជីវិតមនុស្សបានបើពុំធ្វើការកំទេចជាមុននោះទេការរកឃើញគ្រាប់មិនទាន់ផ្ទុះជាបន្តបន្តដូចនេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យសហរដ្ឋអាមេរិកលុបបំណុលចាស់ដែលកម្ពុជាជំពាក់កាលសម័យសាធារណរដ្ឋលន់នល់ និងចោទអាមេរិកថាបានសម្លាប់ពលរដ្ឋខ្មែរជាងកន្លះលានអ្នកក្នុងអំឡុងឆ្នាំ 1953 ដល់ 1975 ប៉ុន្តែស្ថានទូតអាមេរិកមិនទាន់បានឆ្លើយតបចំពោះសំណើនេះទេដោយថាត្រូវរងចាំការពិភាក្សាដិតដល់ជាមុនសិនលោកនាងស្ត្រីជាសកម្មជនដីធ្លីល្បីឈ្មោះម្នាក់នៅបង្កក់ត្រូវបានតុលាការឃុំខ្លួន 3 ដងមកហើយខណៈស្ត្រីរូបនោះដឹកនាំការតវ៉ារឿងដីធ្លីជាថ្មីម្ដងទៀតស្ត្រីរូបនោះត្រូវបានចាប់ខ្លួនបន្ទាប់ពីដឹកនាំធ្វើយុទ្ធនាការអាវខ្មៅទាមទារដោះលែងមន្ត្រីសិទ្ធិមនុស្សអាតហុកនិងរងយុតិធធម៌ជូនលោកកែមលីទោះជាមេធាវីការពារក្តីបានប្តឹងប្រឆាំងនឹងការឃុំខ្លួននេះក៏ដោយតែសាលាដំបងរហូតដល់តុលាការកំពូលបានទាត់ចោលបណ្ដឹងនោះខណ្ឌលក្ខណៈរីកាបន្ត តុលាការកំពូលច្រានចោលបណ្ដឹងសាទុកសុំនៅក្រៅឃុំរបស់មេធាវីក្តីសកម្មជនដីធ្លីអ្នកស្រីទេវនីដោយទុកឲ្យសាលាដំបងរាជធានីភ្នំពេញបន្តនីតិវិធីប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលលោកស្រីកឹមសុថាវីបានប្រកាសសាលាដីកានៅព្រឹកថ្ងៃពុធនេះដោយសម្រេចបដិសេធបណ្ដឹងសុំនៅក្រៅឃុំរបស់មេធាវីការពារក្តីឲ្យអ្នកស្រីទេវនីដោយសំអាងថាសំណុំរឿងនេះត្រូវបានបញ្ជូនទៅជំនុំជម្រះរួចហើយដោយនេះតុលាការកំពូលមិ
ដោយសារតែវិនិច្ឆ័យលើកឡើងថាបារតថាភិបាលមិនបានយកអ្នកស្រីនិងមន្ត្រីសិទ្ធិមនុស្សផ្សេងទៀតធ្វើជាទេសកលនយោបាយទេនោះរដ្ឋាភិបាលគួរតែដោះលែងឲ្យពួកគាត់មានសេរីភាពវិញដោយសំអាងថាសកម្មជនទាំងនេះមិនបានប្រព្រឹត្តបទល្មើសដោយតុលាការចោទឡើយ នឹងដោះលែងអ្នកការពារសិទ្ធិមនុស្សនិងអ្នកស្នេហាជាតិទាំងអស់ចេញទៅអានឹងចាប់លោកបានហើយជាភាពស្អាតស្អំថាសង្កត់ហ៊ុនសែនមិនបានចូលប្រជាពលរដ្ឋសម័យធម្មតានិងអ្នកស្នេហាជាតិនិងអ្នកការពារសិទ្ធិមនុស្សជាតិកោនយោបាយអាចទៅថោណានេះស្រីចាត់ទុកការដឹកនាំរបស់រដ្ឋាភិបាលថាមិនខុសពីសម័យប៉ុលពតដោយថាចាប់តែប្រជាពលរដ្ឋជាអ្នកតស៊ូមតិដើម្បីផលប្រយោជន៍ប្រទេសជាតិដាក់គុកដោយឡែកមន្ត្រីពុករលួយនិងអាជ្ញាធរដែល
ខ្ញុំគឺមានឋានៈបន្តាជាអ្នកក្រីក្រក្រុមទទួលទុំតែចង់ការជាធរនៅក្នុងសហគមន៍បង្កប់ខ្ញុំការពារផ្ទះទាំងដីនិងចិត្តធរក្នុងសង្គមគឺខ្ញុំគឺមានតម្លៃខ្លួនឯណាឲ្យលោកធ្វើយកមកធ្វើជាទេសកលដើម្បីជាទេសកលឬបញ្ញានយោបាយ
mình không biết tâm mặt tiêm à con tâm mặt con khi nhắm tay là từ ta cho mong lại tâm mặt con khi mà bay nát tiêm mà mày lại nhận nát con khi tâm mặt nát tiêm giờ chỉ biết cái nhắm cho tao nhắm như nó cái nhắm câu mà đau gầy mà đau tiêm tay chân nó thôi này đây ដែលទាំងពីរជាប់ខ្នោះស្រីទៀនទីយុតិធធម៌មុនឆ្នាំនាំទៅពន្ធនាគារវិញអ្នកស្រីតេបាននេះលើកឡើងថាតុលាការបច្ចុប្បន្នមិនមានភាពឯករាជ្យស្ថិតនៅក្រោមសម្ពាធអ្នកនយោបាយដោយចាប់ពលរដ្ឋតវ៉ាដីធ្លីដោយក្នុងដៃគ្រាន់តែកាន់ផ្កាឈូកលើកបដាស្រីរងយុតិធធម៌អ្នកស្រីថាសកម្មជនដីធ្លីមិនមានអាវុធទៅប្រើអំពើហិង្សាទៅលើអាញាធរទេគឺអាញាធរទេដែលតែងតែប្រើអំពើហិង្សាលើប្រជាពលរដ្ឋតវ៉ានោះ ស្រីតេបាននីត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារ ចំនួន 3 លើកហើយ ដោយ លើក ទី 1 នៅ ឆ្នាំ 2012 ឃុំ ខ្លួន បាន 1 ខែ 3 ថ្ងៃ លើក ទី 2 នៅ ឆ្នាំ 2014 ឃុំ ខ្លួន បាន 5 ខែ 1 ថ្ងៃ និង លើក ទី 3 ឃុំ ខ្លួន បាន 5 ខែ ហើយ ការ ចាប់ ខ្លួន អ្នក ស្រី តេបាននី ដាក់ ពន្ធនាគារ នៅ ចុង ឆ្នាំ នេះ ធ្វើ ឡើង ចំ ពេល ស្ត្រី រូប នេះ បន្ត ដឹក នាំ អ្នក ភូមិ ធ្វើ យុទ្ធនាការ ថ្ងៃ ច័ន្ទ ពណ៌ ខ្មៅ ទាមទារ ឲ្យ រដ្ឋាភិបាល ដោះ លែង មន្ត្រី សិទ្ធិ មនុស្ស 4 រូប មន្ត្រី កយ.ប. 1 រូប និង ទាមទារ ឲ្យ រដ្ឋាភិបាល វេច មុខ អ្នក នៅ ពី ក្រោយ ការ បាញ់ សម្លាប់ លោក កែម លី ខ្ញុំ ខណ្ឌ លក្ខណៈ VOD ភ្នំ ពេញ 500 អ្នក ធ្វើ ការ នៅ រោង ចក្រ Grand Honor ស្ថិតនៅក្នុងស្រុកស្អាងខេត្តកណ្ដាលបន្តការតវ៉ានៅព្រឹកថ្ងៃពុធនេះដើម្បីទាមទារប្រាក់ខែចុងក្រោយនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗដោយពួកគេថាត្រូវការរោងចក្របិទទ្វារជាង 5 ខែមកហើយនៅមិនទាន់ផ្ដល់ប្រាក់ទាំងនេះឲ្យពួកគេអ្នកស្រីផុនភៀបជាកម្មករដែលចូលរួមតវ៉ានៅព្រឹកនេះបានថ្លែងថាកម្មករោងចក្រដំណោះស្រាយពីអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធច្រើនខែមកហើយមិនមានលទ្ធផលទើបពួកគេសម្រេចចិត្តប្រ
ដែលបានចាប់ខ្លួនអ្នកបទល្មើសដែលមានចំនួន576នាក់លោកនាងយើងសូមបញ្ចប់ព័ត៌មានជាតិតែត្រឹមប៉ុណ្ណេះបាទ VOD ព័ត៌មានឯករាជ្យ សូជាដំជម្រាបជូនព័ត៌មានអន្តរជាតិ លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅពេលនេះវិញជារបងយើងតាមដានស្ថានភាពសន្តិសុខនៅក្នុងប្រទេសឥណ្ឌូនេស៊ីពលិសឥណ្ឌូនេស៊ីបានដោះលែងពលរដ្ឋខ្លួនចំនួន17នាក់ដែលត្រូវបានគេបញ្ជូនត្រឡប់មកពីប្រទេសទូគីក្រោមការសង្ស័យថាបានប៉ុនប៉ងចូលរួមនឹងក្រុមឧទាមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសស៊ីរីនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មានឆាណែលញូអេស៊ីអ្នកនាំពាក្យពលិសឥណ
លោកឃើញថាគ្មានភស្តុតាងណាបញ្ជាក់ថាពួកគេមានជាប់ពាក់ព័ន្ធនឹងបណ្ដាញភេរវកម្មនោះឡើយលោកបន្ថែមថាពលរដ្ឋទាំង17នាក់នោះត្រូវបានអាជ្ញាធរបញ្ជូនទៅទីភ្នាក់ងារសង្គមគិច្ចដើម្បីស្ដារនីតិសម្បទាឡើងវិញ ទោះជាយ៉ាងណាប៉ូលីសបានកំណត់អត្តសញ្ញាណរួចហើយចំពោះអ្នកនាំក្រុមពលរដ្ឋឥណ្ឌូនេស៊ីទាំងនោះទៅកាន់ប្រទេសស៊ីរីហើយសមត្ថកិច្ចកំពុងតាមដានជនរូបនោះជនសង្ស័យបានទាក់ទងនឹងក្រុមភេរវកម្មតាមទូរស័ព្ទនិងតាមបណ្ដាញសង្គមដែលបានសន្យាផ្ដល់ជីវិតថ្មីនៅស៊ីរីនិងផ្ដល់ឱកាសចូលរួមក្នុងសហគមន៍រដ្ឋអ៊ីស្លាម បតាមពលិសឥណ្ឌូនេស៊ីពលរដ្ឋទាំង17នាក់នោះត្រូវបានអាជ្ញាធរទូគីចាប់ខ្លួននៅទីក្រុងអ៊ីស្តង់ប៊ុលនិងបញ្ជូនត្រឡប់មកទីក្រុងសាកាតាវិញកាលពីថ្ងៃសៅរ៍កន្លងមុននេះបើលោកនាងស្ដាប់ជាទីមេត្រីជុំវិញបញ្ហាទំនាក់ទំនងចិននិងអាមេរិកឥឡូវនេះប្រទេសចិនចង់ជជែកជាមួយរដ្ឋបាលថ្មីរបស់អាមេរិកដើម្បីគ្រប់គ្រងចំនួននិងជំរុញទំនាក់ទំនងទ្វេភាគីប៉ុន្តែត្រូវឈលលើមូលដ្ឋានគោរពផលប្រយោជន៍គ្
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលទើបតែឡើងកាន់តំណែងកាលពីថ្ងៃសុក្រសប្តាហ៍មុននោះបានធ្វើឲ្យក្រុងពេកាំងអះអន់ស្រពន់ចិត្តរួចទៅហើយនៅមុនការឡើងកាន់តំណែងជាផ្លូវការដោយបានបង្ហាញមន្ទិលសង្ស័យចំពោះការប្រកាន់យកគោលការណ៍ចិនតែមួយពីសំណាក់ក្រុងវ៉ាស៊ីនតោនចំពោះដែនដីកោះតៃវ៉ាន់ ប្រទេសចិនបានចាត់ទុកកោះតៃវ៉ាន់ជាខេត្តមួយរបស់ខ្លួនដែលនឹងត្រូវដណ្ដើមយកមកវិញតាមរយៈការប្រើកម្លាំងយោធាប្រសិនបើចាំបាច់ទោះជាយ៉ាងណាកោះតៃវ៉ាន់ពុំបានបង្ហាញបំណងដាក់ខ្លួនឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់ចិនដូចគោកនោះឡើយថ្លែងនៅឯពិធីទទួលស្វាគមន៍ឆ្នាំថ្មីសម្រាប់ជនជាតិចិនរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានលើកឡើងថាទិសដៅអនាគតនៃទំនាក់ទំនងចិន-អាមេរិកបានទាក់ទាញចំណាប់
đạo lời kết giả hạ bởi bắt cá, cả cực cồng chùm lúa, nâng chùm rôn chùm nẹ thùm nông, bởi cọp đạo ít sâu cầm lập hiếp, rồi viên chân nâng ảm rích, đâm bây đọc phòng bởi giáo, đọc bởi rốt bởi tí thẳng phì. Bà lô nên nâng sát đạp chi tiên nịt rấy, chung vinh sát hạ nập hiếp nè dốt bái, nơi ai cổ rê khăng tố bông nè nó vinh, tì nẹ เอาสมรัชสมนมเรื่องโปรทีนีตบได้เนี่ยสไลปะกันเฮในไงตีดอกใบไข่มีเนี้ยในเปิดได้ใจกรอมจำนวนปีรุกนั่งไตรโจลในวัดแต่ทั่วเอาจำนวนใจกรอมในซอลตรมตายผ่องปีเนี่ยผ่อนนอเนี่ยสไลพะไตรบานสับเพียบอชนาวดอกโหดอำนาจจุ่มเป็นเรื่องอสไลปกระลุยในบานรุมปวดรัฐบาลเนี่ยสไลอริยะเปิลผลมันไข่ทำไมทำไมนี่ ประชาชนบาลกาบอชนาวดอกโหดอำนาจนี้ตรีบานตุลาการสมรจิรศาสตกทาจิบานกาโนในสตรีพระหนึ่งคลายเตยเจียปรอทีเนตบดัยจบชนาวดมบงเกได้ตรีบานเกตุ่มเลียปีดับไหนในขนงประวัติศาสตร์ประจิตบไตรบกุเรขังตบง ประเทียนใจกรอมโลกพะหันชลได้หนึ่งไตรโจนวัดในไทยตีสามสมุยไข่แม่กระดานนุบานในยิ่งท้าการโจนวัดระบบใจกรอมปีรุกอาจปะปอดดอลอับเชียกระดับเพียบระบบตุลาการกาลปีมนตุลาการนี้บานสังกัดงุนปีตมรอยกาอาริยสาตุลยะเพียบในการดอสไรวิบัตตามเพลิดบับผลใต้ในเชียร์เลือกนำบงหายได้ตุลาการนี้บานเลือกแล้งปีเปเวเลเจเลีย เนสไรพะกันเฮตรึกบานสับเพียบอชนาวดอกโหดอมนัดกาลปีไข่ธนูชนะมนบรรทบตีเมียนกาเจ้าท้าเนสไรบานซ้อมกลุ่มนัดคณิชมวยมัดเพะจัดสนัดเนสไรชอยสันซิลดะสัมปีตเตลเลกรมพลถมทมเอาอุปถัมภ์พระดอลมูลทิจำนวนปีแต่ตรึกบานบังกายล้างดำใบกอมโตรกลุ่มนัดประดุยประดามรบพระที่นี้ทับใด www.vodhotnews.com លោកនាយនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនស្ដាប់នៅពេលនេះចំតែប៉ុណ្ណេះសូមរងចាំស្ដាប់កម្មវិធីព័ត៌មាននេះនៅពេលល្ងាចម៉ោង 6 ទៀតហើយនឹងព័ត៌មានខ្លីរៀងរាល់ម៉ោងខ្ញុំបាទគុណវុធីលោកហ៊ីឆាយអ្នកកម្មសិនសាយថ្ងៃនេះនឹងសហការីទាំងអស់សូមអរគុណសូមជម្រាបលា